bà con là lấy cho châu đường nơi khang trong này để tôn tận nắng bà à kẹ công sul kore bà chăm khai xìm điệp tôi bình đất bằng tố bằng tố bì phía kì khang cam chía ý ô trời bàn khang bà chăm khai xìm bà à kẹ công sul kore bà chăm khai bà nà tôi bình đất bằng tố bằng tố bì phía kì khang cam chía bình đất rùi lứ xạ xóp đầy slap nơi khăn ông bà tía xùm nặng dì hào bồi bạch bà tùng bánh trong bà ơ bà lúc hạ sân chú ở kẹt công sư của rê và chăm khai xin viếp rùm nâng cọng cả nghĩa nâng chân chết của rê bà màn đọc nẹ bàn cho trụt bình đất bằng to lư xạ sọc chân chết của rê nơi được xuyên ngay tì đọc bằng bây khai tỏa lá chăm phí bọn đọc bằng phí nơi còn lại nằm có sọc thật nơi cọng vật bà lì lấy xâm cắt bồi bạch cọng bồi bạch bà rương ní tiện tàu tên nâng ca xa lạp bà bò chân chết của rê ca phí xa lâm mình tạm cái nâng xong mấy nhờ khang bị cháy cái tết cứ miền rùa với rùa chôn chết cái rê đã sập bà chặt sạ với những bà cá cho một trụ bình đất lừa sạ sập ní lừa kẹo công sư cái rê nâng còn cá nghề bàn mà to từ căn ở cả tháng được câu bạc còn bị quát đang bơi xuống nón mình to kẹo con từ nâng sạ sập chôn chết cái rê đã đi sập tới bàn một lực và tiệc khi sập nơi bị liềm mỏng bấy nâng đập rồi pin tí cả bị khai tí đập rồi pin khai tận la chăm bà nơi bần khăn ông bần túc mùi rồi buồn cho tìm mũi nơi trong tia sầm nại gì hao phổi bát thân nơi không có ba tiền mũi sầm cắt còn phổi bát tu bây chỉ giang là cái đây bần to pi à kẹt con sư có đế mình ban có đo phần miền nào vấy oi nhận do phần miền ở bạn đang được tì trong quên tận nắng ca pin nứt ní và từ trong quên tận nắng ca pin nứt xả sọp bà dùng tay tam chuẩn chết cơ đế đa score còn bà là bà bệnh đồng tham nè chung chiếc kể đá quạt qua xạ sọp nữa đồng tham xạ sọp trên bàn đồng có tức rong trăm ca xâm lạch vì sạch nhiệt sân hai lúc bàn một tô tham sạch nhiệt sọp còn phương tay thua đường ná tam dùng hót nâng ai một đo nơi cực thay xảy đi bà sẽ trong chung chiếc kể xám nắng còn miền sạch nhiệt nơi ai kháng tê kể chân chàng ná kháng tọa bì thua ca trụt bẩn đất rồi bọc xe mặt cái chung niên cầm chiêm xong mình hỏi hỏi khi nhà mình đang khang kẹt con số kia cô bàn cho mò từ vừa được to thì đại với thom nam thì kim bật cho đây nhà đang xây kim nai tha chung chiết kỳ sạp hỏi tôi chia sẻ mặt cái giờ nơi có tiền nô thua ca có sau chạy hỏi cái đó của ta kim nơi ta bật to thua ca sau chạy bật to tiền làm bây ở đằng được hai phần thà ta sạp đây sao ấy bà แต่ก็มีวิจัยที่สลับสายอันนึงทีมซ้อมไปนั่งคางสมัครกันยังถ้าสลับไปสักครึ่งเงียนจุครึ่งเงียนเนี่ยพอสักเป็นครูนั่งถ้ากวาดปีนี้เมาบังมันหมดกันใช้สลับไปบ้างจะก็สลับไปสักจุครึ่งเงียนจังอ่ะกรมอ่างสักอ่างไออ่างยุ่งอ่างนายไอ้ท่าเกิดคิดมันสลับอ่ะเคยมันกันจังจังกระไรเบอร์ใส่เรื่องจัดมั้ยเนี่ย thà trong đây bay sport trong tu chiết thua vây một cái ra trong các cuộc sập đây xa bạc cả mấy mùi đây cả mơ riêng ở tại cùng dân đó cả một tuần xe là sập ra từ xa ở chính chợ và bay cùng này ngày sập đây xa chợ play play mà là miền là cán thì hư khứa nữa miền đồng mò thì hư khứa nữa và bơi gì nữa và hơi bơi nhiều cái nhà là xây xuôi thà sập đây xa mua lại ấy nóng cho hàng của đấy kia một tuần nữa rồi khang chung niên vào kia mà ta kia ở Prat đi thà sạp đời xa mù hạt ấy đi và ta bước khang chung niên cảm giác thà sạp đời xa cương nhiên và dù một tòa tích ca cho một đất ní một tòa phì xa mặt cạnh khang thì khi cảm chia bàn phù cảm bình đất rùi hóa cà phì màu chiêm đọc phì thay đã đạt nhưng bàn phù cảm xâm thàn tháp xa sọc chung chia của đêm nhé là đầy sạp trong một tục tiết xâm nạc khang nữa miền chuột xa thiệt nhiên nâng cùng miền xa xa nào bấy của ai còn sống có thác chế cả rằng ấy khiết tự cảm lao ấy cua rùm lực tha sọp trở bàn bộc lực xóm nặng kháng lứa và bộc lực tia xóm nặng kháng lứa và tia khơi nơi liêm mọc bây giờ xìa ca bịt ngay tí đọc đồng phí khai tuần là trăm phí phòn đọc đồng phí nơi không bật tục mùi xóm buôn tia xóm nặng dì hào kháng lứa hoài xa sọp đã đầy xa lập nút chú mua linh chú hôn và linh chú hôn เพื่อประกอบอายุสายสับประมุ่ยชั้นน้ำจะจนเจริญเกิดรูปเติมบานสมบัติกิจปีนัดสัมผัสบารอกคืนอย่างสัมผัสเกิดเงียนโดยเชี่ยวสารางมาจูดจากน้ำจึงจีนกลางเงียนมวยนั่งเกิดเงียนมวยทองโต้สำหรับ
ធ្វើការបាយចែកគ្រឿងញៀនផ្សេងផ្សេងទៀតមានទាំងដែកកេះមានទាំងសម្ភារៈមួយចំនួនមានទាំងថាមកកផ្លែមកមកគ្រឿងមកអាចប្រើប្រាស់ជួគ្រឿងញៀនបានណាបាទអញ្ចឹងហើយបាទហើយនឹងក្រោយការសន្ធានព្រឹត្តិនិតហើយគូផ្សំទៅនឹងសម្ភារៈពាក់ព័ន្ធគ្រឿងញៀនផងគូបានសម្មតថាគាត់ស្លាប់ដោយសារគ្រឿងញៀនអញ្ចឹងន័យថាជួការគាត់ប្រើប្រាស់ជ្រុលបាទប្រើឬកម្រិតអញ្ចឹងករណីនេះថាកើតមានអញ្ចឹងបងប្អូនជាប្រវត្តិដូចជាយុវជនបាទគួរតែជៀសវាងត្រូវជៀសវាងកុំសាជៀសវាងកុំសែកគប់គ្រឿងញៀនបាទព្រោះគ្រឿងញៀនអញ្ចឹងធ្វើអញ្ចឹងទោះជាយើងមានសុខភាពល្អខ្លាំងមិនក៏ដោយបាទសាក់ពេញខ្លួនមិនក៏ដោយកាលណាប្រាត់ប្រាស់វាជ្រុលហួសកម្រិតគឺបាត់បង់ជីវិតដូច្នេះឯងបាទអរគុណឥឡូវចូលរឿងជារស្មីផងនេះក៏ជាដំណឹងមួយបាទចា៎បើករមាក់ដឹកដៃចុះពីលើស្ពានមិនប្រងប្រយ័ត្នបណ្ដាឲ្យធ្លាក់ប្រឡាយបែកក្បាលស្លាប់ភ្លាមភ្លាមបរិញ្ញាបើកបររមាក់ដឹកដៃចុះពីលើស្ពានចាហើយចាប់ប្រងមិនជាប់ក៏ជ្រុលទៅបុកនៅមកកាន់ដៃស្ពានធ្លាក់ចុះប្រឡាយទឹកបែកក្បាលនិងបាក់កស្លាប់ភ្លាមភ្លាមហេតុការដែលភ្នាក់ផ្អើលនេះគឺកើតឡើងនៅវេលាម៉ោង 12:35 នាទីរសៀលថ្ងៃ19ខែតុលាឆ្នាំ2017ស្ថិតនៅតាមបណ្ដោយផ្លូវ271ស្ពានទី2ម្ដុំប្រឡាយទឹកស្អុយក្នុងភូមិចំរងផលសង្កាត់បឹងទំពូនខណ្ឌមានជ័យរាជធានីភ្នំពេញណាជនក្នុងក្រុមឈ្មោះស្វាយចន្ទថនពេលប្រុសអាយុ25ឆ្នាំមុខរបរជាអ្នកស៊ីចំនួនដកអីវ៉ាន់ស្នាក់នៅភូមិគោកបញ្ជាន់សង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យមានស្រុកកំណើតភូមិត្រពាំងស្ដៅឃុំត្រពាំងស្ដៅស្រុករមៀហៃខេត្តស្វាយរៀងតាមប្រភពនៅកន្លែងកើតហេតុបានឲ្យដឹងថាគេបានឃើញប្រុសម្នាក់បានដឹកដែកនៅលើរមាក់យ៉ាងធ្ងន់ចុះតាមផ្លូវស្ពានទី2បានមកដល់កន្លែងផ្លូវបត់ស្រាប់តែមានរថយន្តមួយគ្រឿងដែលបើកធ្វើដំណើរបិច្រាស់ទៅគ្នាធ្វើឲ្យគាត់ចាប់ហ្វ្រាំងមិនជាប់ក៏រេទៅបុកនឹងបង្កាន់ដៃស្ពានបណ្ដាលឲ្យធ្លាក់ចុះទៅក្នុងបន្លាយទឹកស្អុយដែលមិនទាន់ចូលក្នុងទឹកទេភ្លាមភ្លាមនោះអ្នកក្បែរក្បែរនោះបាននាំគ្នាចុះទៅជួយយកគាត់ឡើងមកតែជាអកុសលគាត់បានបាក់កនិងបែកក្បាលស្លាប់ទៅហើយក៏រីកាទៅកាន់អាជ្ញាធរមូលដ្ឋានឲ្យចុះមកកន្លែងកើតហេតុចាយសមត្ថកិច្ចបានត្រួតពិនិត្យលើសាកសពក៏បានប្រកល់ទៅឲ្យក្រុមគ្រួសារយកប្រព័ន្ធតាមប្រពៃណីណាស្រុកកំណើតបាទសុខជួយសុខស្ដាយផងនៅឈ្មោះគេមិញចាសិស្សចាឈ្មោះគេនៅខាងខាងណាឈ្មោះបាទចាំតិចខ្ញុំសុំឆែកចាអីចាំផ្លែចន្ទថនចាចន្ទថននៅខាងខេត្តណាគាត់នៅភ្នំពេញនេះប៉ុន្តែស្រុកកំណើតនៅស្រុករមៀហៃខេត្តស្វាយរៀងនេះគាត់មកធ្វើការនៅភ្នំពេញចាជាអ្នកស៊ីឈ្នួលដឹកអីវ៉ាន់នៅគេណាបាទចាចាអញ្ចឹងបើតាមមើលជាងមើលជាក់ស្ដែងខ្ញុំសង្កេតថាធម្មតាគាត់បើករបស់ធ្ងន់ធ្ងន់អញ្ចឹងអញ្ចឹងគាត់គួរតែប្រុងប្រយ័ត្នខ្ពស់បាទព្រោះអីគ្រោះថ្នាក់មើលមិនឃើញនិយាយផ្សេងគឺគ្រោះថ្នាក់តាមដំណើរហ្នឹងបាទអញ្ចឹងបើសិនជាបើតាមគាត់ដឹងអ្នកដែលឃើញហេតុការណ៍នៅកន្លែងហ្នឹងថាគាត់បើកគ្រឿងធ្ងន់ហើយគាត់បើកលឿនហើយមួយទៀតឡើងស្ពានទៀតបាទនេះគឺជាហានិភ័យមួយគ្រោះថ្នាក់មហាភ័យមួយតែតែកើតឡើងជាផ្សេងគឺនៅតំបន់ស្ពានតែម្ដងដូចស្អីយើងដឹងហើយថាស្ពានគឺធំឡើងវាកោងណាវាកោងឡើងលើចេះបាទហើយមួយទៀតកន្លែងបើសិនជាជីកលឿនដូចគ្នាប្រច្រាស់គឺមកស្ទុះមកលបឿននៃការបើកហ្នឹងបើសិនជាលឿនពេកហ្នឹងមើលគ្នាអត់តាន់អត់ចង់គិតគ្នាអត់ចង់អត់តាន់ទេបាទអញ្ចឹងមកគេឲ្យថាឡើងស្ពានឲ្យជីកលឿនមកល្មមមកអាចមើលផ្លូវមកផត់អាផ្លូវកោងហ្នឹងឲ្យឃើញបាទតែបើតាមគេដឹងថាគាត់ជីកលឿនក៏ពើគាត់ជីកលឿនទៅដល់ផ្វាក់អឺរយន្តមួយគ្រឿងទៀតមកមុខអញ្ចឹងទៅហៅផ្លូវអត់ឃើញគាត់ស្រឡាញ់កាំងគាត់កាច់បាទបត់រេតកូនមួយទំហំប៉ះបាទបុកដៃស្ពានដៃស្ពានមកអាចទប់មួយឈ្នះមកលឿននឹងរយន្តមិនទៅធ្លាក់ចូលបលាយបាទអញ្ចឹងបើសិនជាគាត់ធ្លាក់ចូលក្នុងទឹកហើយជាអាចនៅមានសង្ឃឹមខ្លះតែអត់ដល់ទឹកផងមកធ្លាក់ទៅនៅទើនៅលើគោកម្លោអញ្ចឹងចាវាត្រូវនឹងដៃស្ពានទៅនឹងខឿនអីចឹងណាបាទចាំថាវាជាគ្រោះថ្នាក់មួយជាហានិភ័យមួយអញ្ចឹងគឺជាសារមួយផងដែរបាទកញ្ញារស័យតទៅទៅនឹងការបើកបោសម្រាប់បងប្អូនជាប្រវត្តិមេតាប្រុងប្រយ័ត្នខ្ពស់ដោយសារអីបើយើងនិយាយពីរឿងបើកបោវិញបាទសប្តាហ៍ថ្ងៃបច្ចុប្បន្នគុត្រាចារ្យជននៅតែជាក្តីបារម្ភមួយសម្រាប់កម្ពុជាយើងថាកើតមានជារៀងរាល់ថ្ងៃតែម្ដងចា៎អញ្ចឹងដោយសារតែគាត់មិនបានប្រុងប្រយ័ត្នបាទបើកបោក្នុងល្បឿនលឿនបើកបោដោយការប្រមាថបាទបើមិនគោរពច្បាប់ចរាចរណ៍
សម្រាប់ករណីទាំងនេះហើយដែលកើតឡើងក្នុងសង្គមកម្ពុជាយើងបាទហើយក៏វាជារឿងដែរដែរផងដែរក្នុងសង្គមទោះជាយើងណែនាំឬក៏បបជាប្រវត្តិឬក៏ខាងមកខាងហៅថាខាងមន្ទីរពាក់ព័ន្ធខាងអាជ្ញាធរខាងអីធ្វើសារណែនាំយ៉ាងម៉េចក៏ដោយគាត់ថាទៅថាបងប្អូនមួយចំនួនគាត់នៅតែមិនសូវមានការយកចិត្តទុកដាក់បាទខាងធ្វើប្រហែលបាទអរគុណឥឡូវយើងចូលរឿងមួយទៀតញ៉ារស្មីបាទតាក់ទងទៅនឹងរឿងគ្រឿងញៀនទៀតហើយជនសង្ស័យ2នាក់ត្រូវបានកម្លាំងនគរបាលខាត់ខ្លួនករណីជួញដូរគ្រឿងញៀនជនសង្ស័យ2នាក់ត្រូវបានកម្លាំងនគរបាលខាត់ខ្លួនករណីគ្រឿងញៀននិងរួមនឹងអាវុធក្លីមួយដើមផងដែរត្រូវបញ្ជូនទៅសាលាដំបងខេត្តទៀនជ័យចាត់ការតាមតេនីតិច្បាប់កាលថ្ងៃទី18ខែតុលាឆ្នាំ2017បើនិយាយរឿងគ្រឿងញៀនដល់មានអាវុធហ្មងបាទអាវុធបើមិនដើមមិនសំរ័យមិនបថៃអញ្ចឹងគូភ្លើងដែរបាទហើយឥឡូវសវរឿងភ្លើងបាទហើយអ្នកជួយនោគ្រឿងញៀនឥឡូវក្មេងៗយុវជនឥឡូវបាទអាចចាប់បានគឺមានអាវុធក្លីនៅដៃហ្មងបាទនេះកៅស៊ីរបស់គាត់គាត់យកអានឹងជាការពារបាទអរគុណលោករស្នីត្រីសេបុលអធិការកោបាស្រុកអូជ្រៅបានប្រាប់ថានៅពេលដែលគាត់ខ្លួនជនសង្ស័យគឺកម្លាំងកោបាស្រុកអូជ្រៅបានស្រាវជ្រាវនិងកំណត់មុខសញ្ញាបានគាត់ខ្លួនជនសង្ស័យបាន2នាក់និងរឹបអូវត្ថុតាងគ្រឿងញៀនប្រភេទមេដំហ្វេតាមីនខេតកោមួយចំនួននិងដកហូតបានអាវុធក្លីឆ្នៃមួយដើមនិងឧបករណ៍ប្រើប្រាស់គ្រឿងញៀនមួយចំនួនដែលស្ថិតនៅភូមិកោបតោកឃុំកុតស័កស្រុកអូជ្រៅលោកបានបញ្ជាក់ផងថាក្រោយពេលគាត់ខ្លួនជនសង្ស័យ2នាក់និងវត្ថុតាងគ្រឿងញៀនក៏បានយកមកឲ្យអធិការឋានកោបាស្រុកដើម្បីសាកសួរចម្លើយជនសង្ស័យក៏បានសារភាពថាខ្លួនពិតជាបានជួយដកគ្រឿងញៀននិងប្រើប្រាស់អាវុធក្លីឆ្នៃមួយដាខុសច្បាប់លោករស្នីត្រីសេមបុលបានបញ្ជាក់ថាដោយមានការណែនាំពីលោកឧត្តមសេនីយ៍ទូលអាត់ខេមបាទអាត់ខេមបាទអាត់ខេមស្នងការកោបាខេត្តបន្ទាយមានជ័យដើម្បីលុបបំបាត់គ្រឿងញៀនឲ្យអស់កម្លាំងនគរបាលស្រុកអូជ្រៅបានយកចិត្តទុកដាក់នឹងមកក្រាបបរិមឺគ្រឿងញៀននិងការពារសន្តិសុខសណ្ដាប់ធ្នាប់ជុំជាប្រវត្តិបាទរឿងគ្រឿងញៀនទៀតហើយបាទចា៎គ្រឿងញៀននេះចាប់មិនចេះអស់មិនចេះហើយបច្ចុប្បន្នមានអាគ្រឿងញៀននិងគ្រោះថ្នាក់ចរាចរណ៍អាចប្រាំគ្រោះថ្នាក់ចរាចរណ៍គ្រឿងញៀនប៉ុន្តែបើបើសង្គមវិញមួយមួយក្តៅដែរណាញ៉ាស័យបច្ចុប្បន្នហ្នឹងបាទគឺករណីកិច្ចកម្មករណីអត្តឃាតនឹងជាដែរចា៎បាទនិយាយទៅនេះខ្ញុំមិនដឹងមិនខ្ញុំឆ្ងល់ថាអ្នកដែលគាត់ជក់គ្រឿងញៀននោះនេះខ្ញុំហងហេតុផមឃើញថាចំណេញខ្លាំងណាស់ខ្លះអត់ដឹងទេចាំសួរអ្នកគ្រឿងញៀនឥឡូវដើរមើលអ្នកគ្រឿងញៀនញ៉ាសួរមើលថាបងប្អូនណាជក់គ្រឿងញៀនតើពេលដែលជក់ហើយមានអារម្មណ៍យ៉ាងម៉េចចាហើយតើសប្ដងៃរកប្រាក់បានពីគ្រឿងញៀនប្រមាណហើយហើយចំណេញអីខ្លះបានចំណូលអីខ្លះអឺកញ្ញារស្មីសួរអញ្ចឹងប្រយ័ត្នថាបងប្អូនប្រិយមិត្តដែលទស្សនាគាត់សួរវិញចោលដល់ឃើញផ្ទះគ្រឿងញៀនទេហើយអ្នកជួយគ្រឿងញៀនទេអត់ទេនិយាយដល់អ្នកជួយនិយាយពីអ្នកជក់នេះអ្នកជក់តើកញ្ញាសួរចេះវិញដល់ឃើញកន្លងមកធ្លាប់មានអ្នកសភាអ្នកជក់គ្រឿងញៀនហ្នឹងចាធ្លាប់អត់ធ្លាប់ធ្លាប់ហ៎ចោលមានដឹងថាតើនៅពេលដែលគាត់ជក់គ្រឿងញៀនថាគាត់មានអារម្មណ៍យ៉ាងម៉េចនៅដល់អឺគាត់ឆ្លើយថាគាត់សុបាយដូចនៅលើមេចេះហោះសុបាយលើមេចេះបាទហើយចាំបាទសួរអត់មើលគាត់និយាយចាំសួរគាត់សួរគាត់ក៏ទៅសួរបាទសួរចឹងចាំរហូតមូលហេតុថាហើយប៉ុន្តែដល់បានមួយរយៈក្រោយគឺគាត់ដើរស្រាប់អូចឹងចាំមានសួរគាត់ទៀតដល់ទៅហេតុដូចមិនដើរស្រាប់ក៏មិនដឹងគាត់ចាប់ដើមអាហ្នឹងចូលលក្ខណៈសតិវិញគាត់បែកឆ្នាំហ្នឹងចាគាត់ណក់លើគាចឹងទៅគាត់ស្រែកហៅអាអីសុបាយចឹងទៅអាហ្នឹងដបងគាត់និយាយស្រួលដល់បានផែជាមួយខែវិខែក្រោយគាត់នៅលើគាបាទនេះគឺជាអារម្មណ៍របស់អ្នកជក់គ្រឿងញៀនដែលកញ្ញារស្មីធ្លាប់ដឹងកន្លងមកបាទហើយខ្ញុំក៏ដឹងខ្លះដែរហើយជឿបងប្អូនប្រិយមិត្តក៏គាត់ដឹងខ្លះដែរបាទគឺថាអ្នកជក់គ្រឿងញៀនដបងគាត់ថាស្រួលបាទគឺថាគាត់ជក់ហើយគាត់សែនហើយគឺថាកម្លាំងគាត់ខ្លាំងបាទអារម្មណ៍ល្អអត់ឃ្លានបាយចំណាញ់បាយទៀតណាហើយពេលគាត់ជួបនោះគាត់ដូចហោះនៅលើអញ្ចឹងមើលឃើញទេវតាឃើញប្រអិនឃើញអញ្ចឹងទៅពីចាំអញ្ចឹងបាទហើយយីរុំទៅកន្លងមកធ្លាប់នេះតាឃើញអ្នកជួបគ្រឿងញៀនសារព័ត៌មានយើងពីមុនធ្លាប់សភាអ្នកនៅខាងនៅតែខ្មៅជួបគ្រឿងញៀនគាត់ដាក់ជួបគ្រឿងញៀនដាក់ហិតកៅអីនោះសួរគាត់ថាអារម្មណ៍គាត់យ៉ាងម៉េចដែរហើយស្គមស្គមបាទស្រាំងស្រាំងអញ្ចឹងគាត់មានបាយហ្នឹងគាត់បានតែគ្រឿងញៀនបាទនេះ
ជាអារម្មណ៍របស់គាត់ប៉ុន្តែដល់ពេលក្រោយមកដូចកញ្ញារកស្អីនិយាយចឹងបាទចាមិននិយាយអារម្មណ៍នេះខ្ញុំផ្ទាល់ណាអារម្មណ៍នេះខ្ញុំផ្ទាល់គ្រាន់តែទីហោថាអត់ដឹងឯងរាប់អានជួចចិត្តម្នាក់ហ្នឹងណាចាប់បើវាសិនគេវៀតណាមម្នាក់ជួគឺមានអារម្មណ៍ដែលស្រឡាញ់រាប់អានចាប់ផ្ដើមថមថយហេភីខ្លាចអត់ដឹងយ៉ាងម៉េចចាំមានអារម្មណ៍ភ័យខ្លាចថាគាត់ពេលហ្នឹងអត់អីគាត់នៅដឹងខុសខាងត្រូវដឹងបងប្អូននិងមើលភ័ក្រដឹងសញ្ញាអីចឹងទៅណាដល់យូយូគាត់ចាប់ដើមអាគ្រឿងញៀនចូលសុខគាត់លែងដឹងសញ្ញាបងប្អូនមិត្តភក្តិអីអ្នករាប់អានស្គាល់ប៉ុនស្គាល់បាបអីហើយចាចាប់ដើមសំដុតថ្មៃលុយគម្រាមអាកដល់អ្នកចិត្តខាចាប់ដើមចេះលួចអីចឹងទៅប្លន់ចឹងទៅចឹងជាងចិត្តភ័យខ្លាចហើយចង់នៅយ៉ាងឆ្ងាយពីពួកគាត់អូបាទនេះតាកតងទៅនឹងគ្រឿងញៀនដល់វិញយុវជនមួយចំនួនគាត់ប្រើប្រាស់គ្រឿងញៀនបាទអញ្ចឹងបើនិយាយត្រឡប់ទៅវិញគឺការសាយគ្រឿងញៀនគឺបានផលមិនល្អទេបាទចាសង្គមស្អប់ខ្ពើមគ្រួសារអាប់អោនកិត្តិយសខូចអនាគតខ្លួនឯងខាត់ពេលវេលាខាត់ថវិកានេះខ្ញុំរកឃើញតែប្រហែលចំណុចហ្នឹងតែអ្នកជក់គ្រឿងញៀនគាត់រកឃើញចំណុចពិសេសភាសាគាត់ឡៃណាក៏នេះខ្ញុំមិនដឹងទេបាទនេះកញ្ញារស្មីវិញឆ្ងល់អញ្ចឹងសាកទៅហោដើរមើលដាក់មកក្របចំណារអារម្មណ៍យ៉ាងម៉េចជុំការអឺឥឡូវពណ៌มันសុខចិត្តកាត់ stress អញ្ចឹងអឺលោកបំបត្តិចូលរួមលោកបំបត្តិគ្រឿងញៀននេះសោះបែរជាឲ្យនេះខ្ញុំពិសារនិយាយមិនជាយឹមលោកបំបត្តិមិននិយាយឡើងចង់ស្អកពងកចង់បាច់ពងកហើយថ្ងៃយើងនិយាយសេចគ្រឿងញៀននិយាយរងថ្ងៃឡើងឃើញថាបងគ្រឿងញៀនទីណាអស់ហើយគ្រឿងញៀនទីដែរជាក្បាលថាបងប្អូនភិកធំគាត់យល់ដឹងគ្រឿងញៀនច្រើនតែបងប្អូនមួយភិកតិចណាស់តែគាត់មិនទៅយល់ដឹងពីគ្រឿងញៀនអញ្ចឹងបញ្ហាគាត់មិនទៅយល់ដឹងហើយធ្វើឲ្យបាក់ពលអត់ទេនិយាយត្រង់អ្នកទៅជក់ហ្នឹងសិនអ្នកកូនអ្នកខ្លះអ្នកទុធាធូអ្នកមានតែបានមានសូត្រត្រឹមត្រូវមិនយល់ដឹងហើយនៅខ្ញុំជឿថាមិនយល់ដឹងគឺមនុស្សហ្នឹងចង់សាកចង់ស្គាល់ចង់ភ្លក់ឲ្យដឹងមិនឥឡូវសួរកញ្ញារស្មីតតតាំងជាមួយកញ្ញារស្មីចង់មកតិចមិនហៅថាពាក្យយល់ដឹងព្រោះពាក្យដឹងនៅពាក្យមិនសូវយល់ដឹងអឺអ្នកខ្លះគាត់ដឹងហើយថាហ្នឹងជក់ទៅអ្នកព្រោះនៅរៀនគេមានណាជក់គ្រឿងញៀនទៅវាធ្វើឲ្យខូចកិត្តិយសខាតទៅវិខាតថាវិការខូចគេឈ្មោះម៉ែឪខូចអនាគតអញ្ចឹងទៅឲ្យបែកឆ្នាំវាជួបមកផលបាក់អីនេះប៉ះពាល់ការសិក្សារៀនសូត្រប៉ះពាល់សុខភាពប៉ះពាល់អីចឹងទៅនិយាយឲ្យជួបរៀននិយាយឲ្យជួបទាំងអស់អ្នកណាក៏ជួបដែរប៉ុន្តែបុគ្គលនៅតែជួបដូចស្អីមនុស្សហ្នឹងគាត់ភ្លឹកភ្លឹងណាស់ហ្នឹងមនុស្សគាត់មិនសូវយល់ដឹងគាត់បានដឹងមិនជ្រាបថាការគ្រឿងញៀនវាអញ្ចឹងតែគាត់នៅតែទៅជក់គឺមនុស្សដែលលើកលើកឥឡូវចេះវិញខ្ញុំនិយាយខ្លីហើយជឿមកសួរបងប្អូនប្រិយមិត្តជួយចាញ់យោបល់ខ្ញុំគិតថាពាក្យយល់ដឹងមួយម៉ាត់គាត់ដឹងថាគ្រឿងញៀនក្នុងធ្វើឲ្យប៉ះពាល់បាទនេះថាប៉ះពាល់អញ្ចឹងគាត់គឺមិនស្អាតទេប៉ុន្តែបើសិនជាគាត់គិតមួយទៀតថាជក់គ្រឿងញៀនធ្វើឲ្យយើងសប្បាយអញ្ចឹងកុំខ្វល់រឿងអ្វីណាហ្នឹងមានន័យថាគាត់មិនសូវយល់ដឹងគាត់មិនដឹងថាផលប៉ះពាល់អាក្រក់យ៉ាងម៉េចនេះខ្ញុំជឿថាមិនដឹងព្រោះរៀនអ្នកណាក៏ជួបទាំងអស់ហើយឪពុកម្ដាយតែនិយាយចុះបើគាត់កែងតែប្រកាសប៉ុន្តែមនុស្សហ្នឹងដឹងថាថ្ងៃក្រោយអញ្ចឹងតែនៅតែមិនជឿមិនជឿថាវាអញ្ចឹងត្រូវតែសាកឲ្យដឹងសាកមើលបើវាអញ្ចឹងហើយអ្នកខ្លះមានអាឆ្ងាញ់ចង់សាកទេណាថាគេថាគ្រឿងញៀនហ្នឹងវិញ្ញាណចាជក់ហើយលើកដបងជក់ហើយចង់ជក់ទៀតអ្នកខ្លះថាគាត់គេមិនជឿគេផ្ដាច់ឲ្យលឹមឲ្យមើលណែមានអ្នកខ្លះចង់ឈ្នះចង់ចាញ់ត្រូវជក់ហើយផ្ដាច់ឲ្យមើលទៀតមានអញ្ចឹងទៀតណាហើយឥឡូវនៅទីគេអភិវឌ្ឍហ្នឹងញៀនញ៉ារស្មីដល់អត់មិនទៅឥឡូវមានអាឆ្នាំញៀនផ្លាកាល្បីពេញសង្គម Facebook មានបានមើលបីសាទហ្នឹងអាស៊ូមប៊ីចាគេហៅថាញៀនស៊ូមប៊ីខ្លាចតែជាបីសាទឥឡូវអេនជីដល់នៅខាងភូមិភាគអឺរ៉ុបភាគអឺរ៉ុបគឺសហរដ្ឋអាមេរិកបើថាហ្នឹងអញ្ចឹងមែនវិញមើលយូមែនមែនតើឈួតអស់បាទនៅទីគេមានមែនខាងសាព័ត៌មានអន្តរជាតិក៏បានផ្សាយដែរទៅលើឆ្នាំញៀនផ្លាកាដល់អត្តពលវាគឺស្មើនឹងអត្តពលគុណនឹង10នៃអត្តពលឆ្នាំមាតកទៀតគុណនឹង10អញ្ចឹងមានមាតកធម្មតាអីហ្នឹងយើងមិនដឹងណាតើថាយើងជក់យើងឃើញអីយើងជក់យើងឃើញសំទោសបាទយើងជក់យើងឃើញព្រោះគេថាយើងជក់ទៀតណាបាទថាមាតកហ្នឹងបើថាយើងធ្លាប់ឃើញទស្សនភាពអ្នកដែលជក់មាតកហ្នឹងគឺថាបាទខ្ញុំមិនញ៉ាំអីស្អីចាចានិយាយទៅលោកស្រុនបន្តទៅយើងឃើញទេឥឡូវសុំទឹកបើអឹកសោបចាបងសិននៅក៏ថាចេះដឹងហើយតាហាមចិត្តខ្លួនអញបានគាត់ថាថាវាប៉ះពាល់សុខភាពដឹងហើយខូចទៅយើងតែអ្នកខ្លួនទៅហាមខ្លួនណាស់បានទៅចង់ដឹងចង់សាកដំណែអ
យើងយើងចង់ប្រៀបធៀបអារឿងយើងមើលក្នុងទស្សនវិជ្ជាក្នុងសង្គមទីរឿងអគេហៅថាធម្មញ្ញនផ្លាកាណាវិញ្ញាណរស្មីបងប្អូនគាត់ដឹងគាត់ឃើញប៉ុន្តែចង់និយាយពីអាសាព័ត៌មានគាត់ថាអត្តពលវាខ្លាំងជាងមាតកក10ដងអញ្ចឹងមានន័យថាអាមាតកកទស្សនវិជ្ជារបស់ថ្ងៃដែលយើងចាប់មានន័យថាអ្នកខ្លះដែលគាត់ជួអរឿងជ្រុលរឿងបាយប៉ុណ្ណឹងឲ្យចោះតម្រមតាផ្លាកានោះទៀតគុណ10ដងតាអត្តពលយ៉ាងណាចឹងមកតាមបែបដឹងថាអត្តពលវាពើដែលផ្សាក់ភ្លាមគឺវាផ្ដោតសិទ្ធិភាពឲ្យភ្លាមមកចាភ្លាមនេះខ្ញុំឆ្ងល់អត់ចេះវិភពលោកយូរតើកាន់តែឈួតតើឈួតតើមិនចឹងអត់មានផលិតអ្វីដែលផ្ដល់ផលល្អដល់មនុស្សទេច្រើនផលិតអ្វីដែលធ្វើឲ្យមនុស្សបាក់គ្រោះថ្នាក់បាទកើតនៅក្លេអែកើតអាវុធជាតិផ្ទុះកើតជាតិវិសុសកម្មអីផ្លាច់ផ្លាយកើតជំងឺផ្លាច់ផ្លាយអីចឹងទៅអត់មានឃើញថាបង្កើតអ្វីដែលអត់ធ្វើឲ្យមនុស្សហូបបានយូរអាយុវែងថែទាំសុខភាពឲ្យល្អឲ្យបង្កើតអីដែលចម្រើនដល់មនុស្សសោះចេះតែមានអារម្មណ៍ថាយូរទៅការតម្កើតអីផ្លាច់ផ្លាយឈួតឈួតទៅហ្នឹងឯងអញ្ចឹងរងហើយមិនគេមានអាផលិតផលឆ្នាំ1000សុខភាពឲ្យបានយូរអាយុវែងហ្នឹងមិនណាហ្នឹងមិនគេបង្កើតដែរចា៎តែអាហ្នឹងគឺគេអត់សូវវាផុសផុសអត់សូវដូចជាពេញនិយមខ្លាំងដូចបង្កើតគ្រឿងញៀនផ្លាច់ផ្លាច់នេះអញ្ចឹងបង្កើតជំងឺផ្លាច់ផ្លាច់បាទជំងឺកាត់ឆ្នាំផ្លែផ្លែដែរបើមិនបង្កើតជំងឺផ្លែផ្លែឆ្នាំផ្លែផ្លែប៉ែតមិនយោលុយបានអូអញ្ចឹងតែអញ្ចឹងទៀតអញ្ចឹងលោកស្រុនបើលោកមិឈូលោកស្រុនត្រូវបន់ឲ្យគេស្លាប់រាល់ថ្ងៃហើយបើយើងនិយាយពីភពលោកវិញវាមានរឿងច្រើនណាស់យើងមិនដឹងបាទបើយើងថាតកតងនឹងវិទ្យាសាស្ត្រវិញវិទ្យាសាស្ត្រគួរអភិវឌ្ឍហើយថាតាំងល្អនិងអាក្រក់គឺទៅទៅគ្នាអញ្ចឹងវិទ្យាសាស្ត្រធ្វើឲ្យមនុស្សរីកចម្រើនធ្វើឲ្យភពលោកអភិវឌ្ឍប៉ុន្តែគួរធ្វើឲ្យភពលោកទៅក្នុងការបំផ្លាញដោយសារវិទ្យាសាស្ត្រដែរហើយបច្ចុប្បន្នយើងនិយាយពីពិភពលោកវិទ្យាចោះដោយសារចំមកថាថាថាពិភពលោកកំពុងតែព្រឺរំអីចូលចិត្តភពលោកក៏លោកក៏ចូលខមមិនអាត្មានិយាយឲ្យពិភពលោកអាត្មានៅទីទេអាត្មានៅតែកត់អត់ដឹងទេញោមញោមណាស់អូលេអាត្មាណាស់ញោមបាទកណាសំទោសគឺយើងនិយាយពីពិភពលោកបាទពិភពយើងនិយាយសកលលោកនិយាយចាំមកទេសកលលោករហ័យកំពុងតែព្រឺអារម្មណ៍យ៉ាងខ្លាំងតាក់ទងទៅនឹងខ្លាចមានសង្គ្រាមទៀតគឺសង្គ្រាមលោកលើកទី3តែម្ដងបច្ចុប្បន្នគេបងប្អូនដឹងហើយបាទគឺកូរ៉េខាងជើងតែម្ដងតារងថ្ងៃទាំងរុស្ស៊ីទាំងសហរដ្ឋអាមេរិកទីមហាអំណាចមានាគឺខិតខំគាត់ខិតខំទប់ស្កាត់តែគាត់ក៏ខិតខំផលិតអាវុធដែរតែហ្នឹងគេហៅថាផលិតអីដើម្បីសញ្ញាគ្នាដល់ទីហោថានេះគេផលិតចឹងទៅនោះថាអញក៏មានដែរមិនខ្លាចទេអញធ្វើឲ្យលោជាងឯងឲ្យខ្លាំងជាងឯងចឹងទៅហ៎យូរទៅពិភពមួយនេះគឺពោពេញទៅដោយការប្រកួតប្រជែងនិងសឹកគ្រូសុភាវុធបាទចាបើនិយាយពីកូរ៉េចឹងខាងជើងខំផលិតនុយក្លេអ៊ែរបាទខំផលិតអាវុធរបស់ប្រឡាយលោកចំណែកប្រទេសហាមណាច់ផ្សេងៗខំផលិតអាវុធនិងសុភាវុធផ្សេងៗដើម្បីបង្ក្រាបអាវុធប្រឡាយលោករបស់កូរ៉េខាងជើងចាគេបាទអញ្ចឹងវាប្រកួតជែងយុគនេះបាទគេផលិតអាវុធដែលដាក់មកក្របខ្ទេចទៅទាំងអស់នេះណាណីទៀតអូយតាឈឺក្បាលណាបាទមានមិនគប់ថាអត់មានណាយ៉ាងនេះចាដឹងថាមានអញ្ចឹងបើថាយូរទៅភពលោកកាន់តែឈួតទៅឈួតតែមានរោអីដែលនេះសោះបាទជាប្រវត្តិសាស្ត្រហើយសង្គ្រាមលោកលើកទី2គឺក្របប៉ារ៉ាម៉ាណូ2ក្របរបស់សហរដ្ឋអាមេរិកនៅប្រទេសជប៉ុនធ្វើឲ្យរលាយទីក្រុង2បាទហេរ៉ូស៊ីម៉ាមួយនៅទីក្រុងមួយទៀតអីគេចង់ផ្លិចហើយថាប្រវត្តិសាស្ត្រតើជារឿងមួយដែលពិភពលោកទទួលស្គាល់បាទហើយឥឡូវនេះគឺសង្ឃឹមថាយើងមិនដឹងទេរឿងអន្តរជាតិរបស់ថ្ងៃបើយើងតាមដានរបស់គ្នាទៅគេថាប្រទេសនេះធ្វើអញ្ចឹងប្រទេសនេះធ្វើអញ្ចឹងអញ្ចឹងទៅនិយាយទៅបន្តែត្បិតតែសង្គ្រាមលោក3ថានៅប្រទេសគេប៉ុន្តែកម្ពុជាក៏រងផលប៉ះពាល់ដូចគ្នាអញ្ចឹងយើងអត់ចង់ឲ្យមានការសង្គ្រាមលើកទី1ទី2ទី3ទី4ទី5ទី10អីទេគឺចង់ឲ្យតែវិទ្យាសាស្ត្របង្កើតអ្វីដែលផ្ដល់ផលល្អដល់មនុស្សជាជាងបង្កើតជំងឺនេះជំងឺនោះហេបើយើងជំងឺវិញនៅឆ្នាំនេះឆ្នាំនោះយើងត្រឡប់មកប្រធានបទយើងវិញយើងឆ្នាំញៀនមិញនិយាយយើងឆ្នាំញៀនយើងវិភាគដល់សង្គមអន្តរជាតិណាមព្រោះបងប្អូនជឿក្បាលវិលមុខបាទនិយាយឆ្នាំញៀនផ្លាកាខ្ញុំនិយាយមិញបាទនៅខាងប្រទេសអឺរ៉ុបហ្នឹងគឺកំពុងតែរៀបដាលហើយហើយអាស៊ីក៏កំពុងតែព្រួយបារម្ភដែរខ្លាចវាឆ្លងចូលអាស៊ីហើយបើកញ្ញារស្មីឆ្ងល់ថាហេតុអីបានអ្នកជាសាសន៍ចូលចិត្តទៅស្គួតផលិតអញ្ចឹងចឹងមិនបាទយើងមិនដឹងដែរជួការគេថាបែបបទរបត់នៃសង្គមនៃនយោបាយនៃទីសាសរលុយរអីបែបវិធីយ៉ាងម៉េចក៏យើងមិនដឹងដែរចឹងថាយើងមើលមកឃើញទេ
បាទតែសំខាន់ឲ្យទីកម្ពុជាយើងមានសុខសន្តិភាពទៅបាទអរគុណឥឡូវដោយសារតែពឺវិលមានកំណត់ផងដែរតែយើងមុននឹងពឺវិលគួរសំខាន់តែពុយទូរកំហុសខុសឆ្គងដែលកាលឡើងដោយអចេតនាបាទរឿងរូបយើងតែពីរនាក់